ឥឡូវឆ្អិនហើយពុកម៉ែបងប្អូនឥឡូវខាត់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 មើលអូណប់យើងណាអែម គ្រឿងសាតេទៅដល់ប្រាប់គេគេយក អ៊ំយាអើយថ្ងៃនេះពេញលេងទៀតហើយបាទចុងសប្តាហ៍បាទពពែបាទមួយបាទពពែមួយបាទអែមស្នេហ៍បាទគ្រឿងក្នុងស្អាតមែននេះចុងភៅយើង បាទ បាទនេះយើងកាត់ប្រឡាក់ប្រឡាក់អាំងជាមួយអំបិលម្ទេសបាទសាច់នឹងក្រហមឈិលហើយបាទនេះចុងភៅយើងបាទភៅចុងភៅឯកភៅឯក ទេធម្មតា ធម្មតាធម្មតានេះបាទសាច់យើងពេញអែមស្នាខាងនេះបាទគឺប្រហុកអាំងពុកម៉ែបងប្អូនបាទហើយកណោះគឺសាច់ពពែបាទនេះអូជុំធីមមេមេបាទបាយទៀតហើយបងប្អូនបាទនេះគ្រឿង នឹកឃើញអាហារអត់ទេ បាទនេះមេបាទនេះគណៈគ្រប់គ្រងខាងជាបាទបាយ4កេះបាទពេញលេងណាបាច់ហៅទេទៅណាអត់ទៅដែរបាទ ចា ប្រាក់គ្រឿងអាំងបាទគ្រឿងគាត់ផ្សេងគ្រឿងគាត់តំណងបាទអែមស្នេហ៍បាទយ៉ាដៃមកអែមស្នេហ៍ហ៎បាយបាយបាយចូលអាជាតិអាឆ្នាំងបឹងមកឆ្នាំងបឹងដៃមេ អត់មកមក ក្រៀមបាទជាមួយនឹងប្រហុកតំណងបាទបងប្អូនឆេះមកបាទគ្រឿងក៏ដល់ជាតិបាទគ្រឿងយើងបាទមានលក្រូចបាទហើយនឹងជូរស្ដាន់បាទអូអែមថាឆ្ងាញ់មកជូរស្ដាន់ ញ៉ាំអីដែរចាំ បន្ថែមមកទៅដោះគោខាត់ម៉ាយបយបាទម៉ាយបយជំនាន់មុនបាទឥឡូវចេញថ្មីបាទឲ្យវាជួយជាតិជួយគ្នាបាទបាទនេះធ្វើការរំលោះទឹកព្រៃវាប្រហែលបងបាទអូមួយឆ្នាំងបឹងបាទជាមួយនឹងភ្លើងធម្មជាតិយើងហើយយើងរៀបចំអាំងបាទអាំងពពែយើងបាទពេលនេះមានអាំងហើយនឹងស្លបាទអែមស្នេហ៍បាទ ព្រាមណា អឺលឹកជប់បាទបាទគ្រឿងយើងបាទមាននេះបាទស្ករចេងអំបិលរឌីបាទគ្រឿងបុកបាទម្ទេសបាទផុកនៅក្នុងទឹកចានបាទផុកក្នុងចានអឺអែមស្នេហ៍បាទជុំមក เอาไว้ឡើង ពាក់ពាក់ស៊ីឈွန်មកដែរបាទចុងខោឯកបាទដៃទី2ដៃទី2 ហុយទេ ខ្ញុំយកដាក់ដោះគោខាប់យើងដៃបាទជីដល់ប្រហែលបងប្អូនឥឡូវក៏ឃើញផ្សំគ្រឿងក៏អែមស្នេហ៍ដែរ អាវាខំជិះ ហើយរំទៅឆ្អិនទៀតម៉ែជាតិអើជាតិតាជាតិហ្នឹងចង្ផៅយើងបាទចង្ផៅ2នាក់3នាក់បាទអូដល់ហើយ តាមតិចអត់ញ៉ាំទេតែតែមួយទៅបានហើយ យើងចាក់ទឹកដើម្បីរងាស់វាចំនួនកន្លះម៉ោងវ៉ាតំងដល់ហើយអានេះខ្នប់យើងបាទបាទឥឡូវឆ្អិនហើយបងប្អូនឥឡូវខាត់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 មើលអូខ្នប់យើងបាទអែម គ្រឿងសាតេទៅដល់ប្រាប់គេគេយក។